តោះសួស្តីបងប្អូនណាថ្ងៃនេះគឺខ្ញុំមកនិយាយអំពីឌុយថ្មីណាតាមពិតអានេះខ្ញុំត្រូវនិយាយពីមួយអាទិត្យមុនដោយសារថាខ្ញុំរកពេលអត់ទាន់មានឥឡូវនេះគឺបងប្អូននឹងស្រាប់ហើយសពោះ Yamaha ស៊េរីថ្មីគឺវាធ្វើ board មកគឺថ្មីបានន័យថា board វាគឺវាបដូររូបរាងទាំងស្រុងហើយជាមួយនឹងវាបដូរនៅគ្រឿងបន្លាស់ទាំងស្រុងបានន័យថា board នេះគឺវាត្រូវការឲ្យយើង update ទៅតាមវាដើម្បីធ្វើការអានលេខកូដវាហើយការអានលេខកូដវាសម្រាប់ ម៉ាស៊ីនផ្សេងផ្សេងទូទៅគឺរៀងពិបាកណាហើយម៉ាស៊ីនខ្លះក៏ធ្វើអត់ទាន់បានសម្រាប់ board Yamaha ស៊េរីថ្មីនេះដោយសារតែវាបច្ចេកវិទ្យាចុងក្រោយហើយតាមដែលវិស្វករគេថាគឺការស្វែងរកក៏វារៀងពិបាកអញ្ចឹងគេធ្វើដូចមកដើម្បីតម្រូវជាមួយនឹង board ពពួក Yamaha ស៊េរីថ្មីដើម្បីឲ្យយើងស្រួលអានលេខកូដពេលយើងអានចប់គឺយើងប្រើប្រាស់ដូចធម្មតាយើងដើម្បីឆ្លងសោណា OK អញ្ចឹងបងប្អូនចង់អានអានេះបានគឺបងប្អូនត្រូវមានឌុយណាហើយបងប្អូនត្រូវ update ឡើង version 3.1ទើបបងប្អូនអាចបាក់អានបានអញ្ចឹងខ្ញុំនឹងធ្វើការអានលេខកូដហើយឆ្លងសោទៅលើ board ពពួក Yamaha ឆ្នាំ2024 25ឲ្យបងប្អូនមើលណា OK អញ្ចឹងមកមើលខ្ញុំអានទាំងអស់គ្នាអញ្ចឹងដំបូងយើងដំបូងគឺយើងត្រូវដោតឌុយចូលចាំតិចណាខ្ញុំលើកលេខទូរស័ព្ទភ្ញៀវមួយសិនតោះអញ្ចឹងឥឡូវយើងធ្វើការដោតឌុយណាអញ្ចឹងឌុយនេះសម្រាប់បងប្អូនដែលអត់ទាន់មានគឺបងប្អូនអាច chat មកយកបានតម្លៃក្រុមហ៊ុនលក់ណានេះ OK អញ្ចឹងយើងត្រូវដោតណាជាងចង់ដឹងព្រោះវាថ្មីដែរអញ្ចឹងអត់ដឹងថារបៀបធ្វើវាមិនទេអញ្ចឹងយើងដោតឌុយមួយមួយតាមម៉ាស៊ីនមក OK ចឹងដោតចូលមកម៉ាស៊ីនគឺមានភ្លើងគឺវា connect ហើយចឹងយើងយកពាក្យ smart key យកពាក្យ Yamaha OK អានេះគឺ board នេះBKA បានន័យថា board ស៊េរីចុងក្រោយរបស់ Yamaha ណានេះហ៎ចឹងมันមានម៉ាស៊ីនច្រើនទេនៅក្នុងការធ្វើ board មួយនេះបាន OK មកដល់នេះគឺយើងយកពាក្យអានកូដធម្មតាដោយសារតែវាថ្មីគឺខ្ញុំអត់មានលេខកូដទេគឺបាត់លេខកូដហើយអញ្ចឹងមកមើលការអានរបស់វាហើយសម្រាប់ការអានលើនេះគឺខ្ញុំសូមនិយាយបន្តិចសម្រាប់ការអានទៅលើ board នេះគឺយើងអត់មានអានតាម Airframe ដូចមុនទេគឺយើងអានតាម chip ធំរបស់វាហ្មងណាអានេះគឺអត់អានតាម Airframe ទេគឺអានតាមចេញពី chip ធំរបស់វាអញ្ចឹងការផ្សារខ្សែគឺវាមានរៀងសាំសាំញ៉ាំបន្តិចតែវាមិនជាបញ្ហាដោយសារតែមានរូបមានអីយើងមើលអញ្ចឹងណា2 2 4 6 7ខ្សែណាអញ្ចឹងមិនធម្មតាទេបងប្អូនណានេះតើអញ្ចឹងបងប្អូនណាអានេះគឺខ្ញុំកាត់វីដេអូខ្ញុំចូលកន្លែងផ្សារឲ្យហើយហ្មងទៅណាកន្លែងនេះបងប្អូនត្រូវផ្សារណាគឺយើងអត់ត្រូវការចាក់មជុលទេខ្ញុំបញ្ជាក់គឺបងប្អូនត្រូវផ្សារជាប់ទីតាំងខាង8ទីតាំងដែលខ្សែគេធ្វើមក8ហ្នឹងហើយរូបភាពគឺមានខាងលើហើយកន្លែងនេះគឺខ្ញុំអត់ប្រាប់ទេយើងប្រើម៉ូតូ scan tab យើងត្រូវចេះមើលជើងដើម្បីយើងផ្សារដោយសារវាគឺជាសុទ្ធសឹងដែលជាបច្ចេកវិទ្យាបាទប៉ុណ្ណេះយើងមើលអត់យល់អាហ្នឹងចប់ហើយណា OK អញ្ចឹងខ្ញុំធ្វើការផ្សារហើយយើងធ្វើការជួយបន្តដើម្បីធ្វើការអានលេខកូដដែលវាមាននៅក្នុង SCU នឹងចេញមកហើយសម្រាប់ board SCU មួយនេះសម្រាប់ការអានគឺយើងប្រើពីរខ្សែយើងអានប្រភេទដូចស៊េរីថ្មីនេះយើងបានតែត្រឹមអានទេយើងអត់អាចទៅធ្វើសោ automatic បានទេយើងត្រូវប្រើប្រាស់នៅនេះគឺវាអានលឿនណាបងប្អូនណានេះអានតែមួយផ្លែតទេគឺចេញហើយយើងត្រូវប្រើប្រាស់នៅដូចចាស់យើងដដែលដើម្បីធ្វើការចម្លងសោណាអញ្ចឹងពេលយើងអានបានលេខកូដយ៉ាងហើយយើងត្រូវផ្សារដកចេញណាអញ្ចឹងនេះគឺយើងដកភ្លើងពី10 V ចេញនេះយើងដោះចេញយើងសដកខ្សែនឹងចេញមកណាអញ្ចឹងយើងយកក្បាលមាន់យើងបដោះខ្សែដែលយើងផ្សារចូលអាននឹងចេញមកចឹងនេះធ្វើយើងចំណាយពេលបន្តិចដែរដោយសារខ្សែវាច្រើនអានេះគឺដូចខ្ញុំបញ្ជាក់អញ្ចឹងណាគឺអត់ចាក់មជុលទេ OK អញ្ចឹងពេលខ្លះក្បាលមាន់នេះបងប្អូនត្រូវចេះផ្សារចេះប្រើក្បាលមាន់ណានេះអានេះគឺដូចសម្រាប់តែអានទេសម្រាប់ board ថ្មីអញ្ចឹងយើងនឹងប្រើប្រាស់ដូចសេរីចាស់របស់យើងដើម្បីធ្វើការចម្លងសោណា OK ខ្ញុំដោតចូលហើយចាំខ្ញុំចម្លងឲ្យបងប្អូនមើលណា ចុះ OK អញ្ចឹងយើងត្រូវដោះចេញណានេះយើងដោះហើយយើងដោតដូចរបស់យើងចូលធម្មតារួចហើយយើងចូលទៅកាន់ program SCU ណាបញ្ជាក់ចេញមកវិញភាសាទៀតឲ្យបងប្អូនស្រួលយល់អានេះគឺយើងបានលេខកូដហើយយើងចូល smart key យើងចូល Yamaha យើងចូល board នេះ BK នេះមិនយើងអានណាឥឡូវយើងអត់ធ្វើការអានទេយើងមានលេខកូដយើងយក program SCU ដោតតាមដោយដែលរបស់ក្រុមហ៊ុនគេណែនាំមកគឺម៉ាស៊ីនណែនាំយើងមិនគឺយើងធ្វើតាមអញ្ចឹង OK យកបន្តយកពាក្យចុះឈ្មោះកូនសោ OK យកបាត់បង់ទាំងអស់ OK ត្រៀមសោដាក់លេខកូដចូលអញ្ចឹងលេខកូដហ្នឹងបងប្អូនត្រូវថតទុកណា1 2 3ណារបស់ខ្ញុំ3 3ដង163អញ្ចឹងខ្ញុំយកបន្ត OK អញ្ចឹងយើងធ្វើតាមការណែនាំរបស់ម៉ាស៊ីនអញ្ចឹងជំហានទី1គឺយើងឲ្យយើងចុចពីលឿនមកយឺតអញ្ចឹងយើងពិនិត្យរបស់យើងសិនលឿនឬយឺតរបស់យើងលឿននេះហ៎អញ្ចឹងយើងដូរមកយឺតវិញណានេះនេះយឺតជំហានទី2គឺពីយឺតទៅលឿនណា OK លឿនហើយអញ្ចឹងខ្ញុំយកបន្តណាអញ្ចឹងម៉ូទ័រ scan tape វានឹងធ្វើការបញ្ចូលលេខដែលយើងវាយទៅមិញហ្នឹងចូលទៅកាន់ SCU ដើម្បីធ្វើការធានាតែម្ដងទៅលើពពួក board ស៊េរី Yamaha 025នេះអញ្ចឹងបងប្អូនរងចាំបន្តិចទៅវាមិនចំណាយពេលយូរទេយូរតែយើងដៃថ្មីអត់សូវចេះផ្សារហ្នឹងបានវាយូរតែយើងចេះផ្សារក្បាលមាន់ច្បាស់ដែរអញ្ចឹងក្នុងការធ្វើគឺវាលឿនដែរទេ OK អញ្ចឹងវានឹងធ្វើការបញ្ចូលលេខទៅហើយបញ្ចូលលេខដែលវាយើង hack បានមិញហ្នឹងណា hack បានកត់នឹងក្រដាសឬមួយក៏ថតទៅព្រោះវាជាប់ជាមួយនឹងលេខ ID ផងគីឡូវាមានបញ្ហាអីគឺយើងអាច copy ឬមួយក៏បញ្ចូលលេខកូដទៅក្នុង board ថ្មី OK នេះវាកំពុងតែបញ្ជាក់កូដហើយណាអញ្ចឹងវាបញ្ជាក់ចប់វានៅ alert ភ្លើងនេះហ៎វា alert ភ្លើងមកហើយ OK អញ្ចឹង alert ភ្លើងអញ្ចឹងយើងត្រូវចុចណាលឹបចុចពីលើនឹងមួយហើយយើងចុចបន្តហ៎បងប្អូនច្រាម Yamaha គឺខុសពី Honda ណាគឺវា alert ភ្លើងហើយយើងត្រូវចុចពីលើនឹងមួយរួចហើយយើងចុចបន្តណាបើយើងអត់ចុចគឺអត់ជោគជ័យទេ OK ងាយស្រួលនៅក្នុងការចម្លងទៅលើពពួក board Yamaha ស៊េរីថ្មីហ៎អញ្ចឹងងាយស្រួលអញ្ចឹងរួចរាល់ហើយការចម្លង board នៅពពួក board ដែលយើងថាពិបាកណាព្រោះវាថ្មីយើងនិយាយអាចនិយាយបានថាវាពិបាកសិនទៅណាហើយវាស្រួលតាមក្រោយបើយើងចេះស្ទាត់ណានេះអញ្ចឹងសម្រាប់កូនតេឡេគឺប្រើជាមួយគ្នាទេណាទោះ028 0មក0 2030ក៏វាប្រើតេឡេតែមួយដែរវាដូរទេវាដូរទៅ board ក្នុងនេះទេណាកូនតេឡេ Yamaha បងប្អូនច្រឡងគ្រប់ស៊េរីខ្ញុំឲ្យវា2050ក៏វានៅតែប្រើហ្នឹងដែរ OK និយាយលេងបងប្អូនណាអញ្ចឹងការច្រឡងពពួក board ស៊េរីថ្មីគឺបានជោគជ័យណាលឿននេះ OK វីដេអូនេះតាមពិតខ្ញុំត្រូវចេញមកមុនកន្លះខែដោយសារតែខ្ញុំជាប់អវលហើយជាប់ support បងប្អូនដែលគាត់ទិញម៉ាស៊ីនយកទៅគាត់មានបញ្ហាថ្មីថ្មោងគឺខ្ញុំ support ពួកគាត់អញ្ចឹងការចេញវីដេអូគឺវារៀងយូរដែរណាអញ្ចឹងកុំឲ្យវីដេអូយូរសម្រាប់ការច្រឡងទៅលើពពួក board Yamaha 025ណាស៊ីគេរៀងថ្លៃតិចទៅដោយសារតែនៅលើទីផ្សារពុំទាន់មានម៉ាស៊ីនធ្វើបានច្រើនទេមានតែក្រុមហ៊ុនធំធំទេនៅវៀតណាមណា OK។